បងប្អូនស្កានេះទុំអានេះផ្លែនេះធំទៀតនេះនេះហើយតើមើលទៅក្រៅមិនឃើញផ្កាវាច្រើនលើកហ្នឹងផ្កាជីច្រើនណាទាញកាមេរ៉ាកលាប់ឆិចឡើយអិចនេះផ្កាវាច្រើនណាហើយអាក្រមទុំទៀតនេះផ្កាច្រើនហើយលើកហ្នឹងនឹងបេះមិនទេនឹងក្រមអានេះទុំនេះផ្កាវារីក2 3អានោះ3ទៀតនោះស្អែកបានរីកតែកាលហ្នឹងរីកច្រើនហើយថតក៏ពិបាកថតដែរវាមុតអូអានេះទៀតនេះនេះអានោះស្គៀលនេះនេះស្គៀលហើយខាងនោះទុំទៀតនេះឃើញអត់នេះអានេះផ្ការីកហើយអូយ៉ាមុតបន្លាឥឡូវមកកាត់កនេះមួយថតក្នុងវាផ្កាវាកាច់កនេះទៀតកាច់កមិនស្រួលឲ្យលួយអត់បានផ្លែហូបទេនេះក្នុងវាឃើញទេសកានេះផ្កាវាប៉ុណ្ណាណៃហើយដល់ពេលផ្លែមកក្តឹបប៉ុនកដៃវាដូចជានេះវាហួសហេតុពេកហើយទៅងាប់មកស្កាងនេះគេផ្លែធំធំហ្នឹងផ្កាវាប៉ុន្មានហ្នឹងនេះចាឥឡូវបងប្អូនមើលដេញយើងដាំនេះនៅក្នុងនេះក្នុងគូស្ពេត្រូអញ្ចឹងដាំបងប្អូនប្រាប់ថាដាំរយៈពេលយូរ4ទៅ5ឆ្នាំទៅវាចាប់ផ្ដើមដេញបានឲ្យផលច្រើនហើយប៉ុន្តែកុំភ្លេចណាដល់អាយុវាឲ្យផលច្រើនហើយកុំភ្លេចនេះប្រើមេជីសរីរាង្គឲ្យបានជាប់លាប់ព្រោះខ្ញុំមិនសូវបានប្រើដែរទេនិយាយតាមត្រង់ទៅហើយមេជីសរីរាង្គនេះបងប្អូនស្រោចគល់វាក្នុងមួយខែម្ដងហើយយើងបាញ់អានេះអត់មានស្លឹកទេមានដើមយើងបាញ់ដើមវាទៅមកទឹកបាញ់ម្ដងព្យាយាមណាបងប្អូនវានឹងបានផ្លែយើងវាបានផ្កាបានផ្លែហើយផ្លែវាមានរសជាតិឆ្ងាញ់ទៀតចាហើយបងប្អូនត្រូវការមេជីសរីរាង្គនេះកំងបានអឺតាម Telegram 011 973 903ចាជួបគ្នានៅពេលផ្លែវាទុំទៀតឬក៏វាចេញផ្កាបន្តទៀតចាអរគុណជម្រាបលា។